រងរៀនស្មើនឹងស្រឡាញ់សង្គមតកស្រង់ចេញពីសភៅប្រតិទិន365ថ្ងៃទំព័រទី79បើអ្នកស្រឡាញ់សង្គមគឺហៅថាជាតិនិយមហើយបើអ្នកជាតិនិយមពិតប្រាកដគឺត្រូវឲ្យតម្លៃទៅលើការអប់រំយុវជនដែលស្រឡាញ់សង្គមគឺជាអ្នកដែលប្រឹងរៀនហើយយុវជនដែលប្រឹងរៀនគឺជាយុវជនជាតិនិយមពិតប្រាកដមនុស្សដែលមានការអប់រំល្អបំផុតគឺជាបុគ្គលដែលគ្រោះថ្នាក់បំផុតចំពោះអ្នកដឹកនាំអាក្រក់បំផុតអ្នកចេះសុកចិត្តដាច់ក្បាលក៏មិនអោនក្បាលចំពោះទង្វើអយុត្តិធម៌ដែរអ្នកចេះសុកចិត្តក្រក៏មិនលក់តួខ្លួនឲ្យនរណាម្នាក់ដែរនេះគឺជាអំណាចនៃការអប់រំទស្សនីយយុត្តិធម៌បានសរសេរថាមនុស្សខ្លះសុកចិត្តយកយុត្តិធម៌និងសេរីភាពរបស់ខ្លួនទៅដូរនឹងសន្តិភាពនៅពេលដែលការដោះដូរបែបនេះកើតឡើងបន្តចំនួនខុសកលៈទេសៈគឺនឹងធ្វើឲ្យមានការគៀបសង្កត់កើតឡើងបន្តពូជអ្នកជាតិនិយមគឺជាបុគ្គលដែលឲ្យតម្លៃទៅលើការអប់រំអវិជ្ជាធ្វើឲ្យមនុស្សវង្វេងរកខ្លួនឯងពុំឃើញស្វែងរកខ្លួនឯងពុំឃើញគឺស្មើនឹងបាត់បង់ព្រលឹងជនដែលបាត់បង់ព្រលឹងជាហេតុធ្វើឲ្យសង្គមបាត់បង់ព្រលឹងសង្គមបាត់បង់ព្រលឹងគឺដោយសារតែខ្មែរយើងលែងស្គាល់ខ្លួនឯងលែងស្គាល់បងប្អូនឈាមឯងលែងប៉ះចិត្តគ្នាត្រូវនិងខ្វះភាពជាអ្នកដឹកនាំក្នុងខ្លួនលែងស្គាល់ខ្លួនឯងគឺមានន័យថាតើខ្លួនជានរណាមកពីណារស់នៅដើម្បីអ្វីលែងស្គាល់ខ្លួនឯងបងប្អូនឈាមជាតិឯងគឺជាធម្មជាតិនៃអ្នកដែលមិនស្គាល់ខ្លួនឯងបើមិនស្គាល់ខ្លួនឯងគឺពុំអាចស្គាល់អ្វីនៅក្រៅខ្លួនបានឡើយខ្វះភាពជាអ្នកដឹកនាំគឺមានន័យថាខ្វះភាពជាគំរូយុវជនដែលស្រឡាញ់សង្គមគឺជាអ្នកដែលប្រឹងរៀនហើយយុវជនដែលប្រឹងរៀនគឺជាយុវជនដែលជាចិត្តនិយមពិតប្រាកដ